នេះគឺជា microphone ដែលមានម៉ាកល្បី ដែលអាចចាប់ចម្ងាយបានរហូតទៅដល់150ទៅ200ម៉ែត្រហើយមួយនេះគឺជា model 7 RAM iReady W10 ចាប់បានរហូតទៅដល់200ម៉ែត្រដែលមានមុខងារសំឡេងរហូតទៅដល់3កាត់សំឡេងរំខានហើយនឹងសំឡេងលក្ខណៈ echo ហើយនេះគឺជា Hollyland Lark M2 ដែលមានសមត្ថភាពចាប់ចម្ងាយបានរហូតទៅដល់300ម៉ែត្រសម្រាប់ model ទាំង3នេះគឺមួយណាក៏ល្អដូចគ្នាទាំងគុណភាពសំឡេងទាំងការចាប់ចម្ងាយហើយនិងការកាត់សំឡេងរំខានគឺ perfect ដូចគ្នាអញ្ចឹងវាខុសទាស់ត្រង់តែតម្លៃទេ គឺបើសិនជាបងចង់បានតម្លៃអឺរៀងធូរគឺយក model មួយនេះចង់បានគុណភាពខ្ពស់ហើយមានយីហោល្បីដែលមានអ្នកប្រើច្រើនកន្លងមកគឺល្បីទូទាំងពិភពលោកតែម្ដងគឺ Saramonic ហើយនិង Hollyland brand Hollyland បាទអញ្ចឹងមួយនេះ150ម៉ែត្រឡើងទៅ មួយនេះ200ម៉ែត្រមួយនេះ300ម៉ែត្រគឺការចាប់ចម្ងាយគឺឆ្ងាយមែនតើបាទ។